ជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះខឹមសានស្រងសាក់ខ្ញុំមកពីក្រុម AC1 ថ្ងៃនេះសូមមកបង្ហាញពាក់ព័ន្ធទៅនឹងការបើក permission ទៅលើលំហាត់ដែលគ្រូបានដាក់ឲ្យអញ្ចឹងឥឡូវជាដំបូងសូមបើកទៅលើ Linux ហើយមកខ្ញុំធ្វើការ remote ចូលទៅកាន់ Kitbase នេះគឺជាការ remote មកចូលកាន់ទៅកាន់ Kitbase របស់ខ្ញុំឥឡូវខ្ញុំបាន remote មកចូលរួចហើយអញ្ចឹងសូមធ្វើការអនុវត្តទៅលើនៅក្នុង Kitbase នេះតែម្ដងអញ្ចឹងនេះគឺជាលំហាត់ដែលលោកគ្រូបានដាក់ឲ្យឥឡូវជាដំបូងសូមmkd ទៅលើបង្កើត folder មួយpermissionសូមcd ចូលទៅកាន់ permission ឥឡូវខ្ញុំសូមបង្កើតទៅលើ file ដែលមានចំនួន10ដែលមានដូចជាពី file 1.txt រហូតដល់ file 10.txt អញ្ចឹងសូម type file ពី1រហូតដល់10.txt ខ្ញុំសូម ls មើលទៅលើ file ដែលខ្ញុំបានបង្កើតឥឡូវនេះគឺជា file ទាំង10ដែលខ្ញុំបានបង្កើតមកហើយឥឡូវខ្ញុំសូម ls វាជាទម្រង់នេះម្ដង ls.l នេះគឺជាការបើក permission ពេលដែលខ្ញុំបានបង្កើតមកឥឡូវខ្ញុំសូមធ្វើការដូរ change វាទៅតាមអ្វីដែលគ្រូបានដាក់មកឲ្យឥឡូវជាដំបូងខ្ញុំសូមប្រើប្រាស់ជាលេខអញ្ចឹងជាលេខនេះគឺខ្ញុំបានធ្វើវារួចហើយគឺខ្ញុំបានកត់ទុកនៅខាងក្រៅអញ្ចឹងដំបូងខ្ញុំសូមបើក permission ទៅលើ number ដំបូងសូមវាយ create mode ហើយទៅលើអ្វីដែលទៅដាក់គឺ7 3ដើមបើក permission វាខ្ញុំនេះយើងដាក់វាទៅលើ file ទី1 .txt បន្តមកទៀតខ្ញុំសូមចុច enter ហើយខ្ញុំសូម ls មើលដល់ l អញ្ចឹងឃើញថាទៅលើ file ទី1ហ្នឹងទៅលើ file 1.txt ហ្នឹងគឺ permission វាគឺ owner គឺបើកទាំងអស់ហើយនឹង group ក៏យើងបើកទាំងអស់ដែរហើយនឹង other ក៏យើង permission វាគឺទាំងអស់ដូចគ្នាហើយឥឡូវបន្តមកទៀតខ្ញុំសូមវាយពី file ទី2រហូតដល់ file ទី10តែម្ដងគឺម្ដងcreate mode 755 file 2.txt សូមមកទៀតទៅលើ file ទី3 create mode 644 file ទី3.txt តមកទៀតទៅលើ file ទី4 664 4.txt និងទៅលើ file ទី5 775 file 5.txt និងទី6គឺអត់មានទេគឺយើងដាក់00ដោយសារតែ file ទី6គឺ no permission
file 6.txt ទី7 គឺ 4 00 ទៅលើ file ទី 7.txt និងទី 8 ch mode គឺ 7 ទាំងអស់ file 8.txt និង file 9 554 ទៅលើ file 9.txt នេះចុងក្រោយគឺទៅលើ file ទី 10 file ទី 10 គឺ 450 file 10.txt អញ្ចឹងឥឡូវខ្ញុំសូម ls ដក l មើលដើម្បីផ្ទៀងផ្ទាត់ទៅលើអ្វីដែលលោកគ្រូបានដាក់មកឲ្យចឹងហើយវាដូចគ្នាដែរអត់ឥឡូវយើងមើលទៅលើមុនដំបូងគឺជា file ទី 1 file ទី 1 គឺយើង permission វាគឺទាំងអស់ហើយនេះក៏ដូចគ្នាគឺ permission វាគឺ all ទាំងអស់គ្នាតមកទៅលើទី 2 គឺ owner គឺមានសិទ្ធិ read write និង execute ហើយនឹងខាងនេះគឺដូចគ្នាហើយតមក group គឺមានសិទ្ធិ read តហើយនឹងសិទ្ធិ execute ដូចគ្នាដែរតមកខាងនេះគឺ order យើងគឺ read ហើយនឹង execute ដូចគ្នាហើយបន្តមកទៀតទៅលើទី file ទី 3 owner គឺមានសិទ្ធិ read write និងមិនមានសិទ្ធិ execute ទេនេះគឺដូចគ្នាហើយពី group ហើយនឹង order គឺមានសិទ្ធិតែ read នេះគឺដូចគ្នាដែរហើយទៅលើ file ទី 4 owner គឺមានសិទ្ធិទៅលើ read write និងមិនមានសិទ្ធិ execute ទេហើយទៅលើ file ទី 4 គឺដូចគ្នាហើយទៅលើ group គឺមានសិទ្ធិតែ read write និងមិនមានសិទ្ធិ execute ទេនេះគឺដូចគ្នាដែរហើយទៅលើចុងក្រោយគឺ order មានសិទ្ធិតែ read អត់មានសិទ្ធិទាំងអស់គឺមានសិទ្ធិតែ read ទេគឺដូចគ្នានិងទៅលើ file ទី 5 owner គឺមានសិទ្ធិ read write execute ហើយនឹង group ក៏មានសិទ្ធិ read write execute ដូចគ្នានេះគឺដូចគ្នាហើយនឹងចុងក្រោយគឺ order ហ្នឹងគឺមានសិទ្ធិតែ read ហើយនឹង execute ទេអត់មានសិទ្ធិ write ទេគឺដូចគ្នានិងទៅលើ file ទី 6 គឺ no permission ទាំងអស់នេះគឺដូចគ្នាគឺ no permission ហើយទៅលើ file ទី 7 គឺ owner គឺមានសិទ្ធិទាំង owner ទាំង group ទាំង order គឺមានសិទ្ធិស្មើគ្នាទាំងអស់ហើយទៅលើ file ទី 9 file ទី 9 គឺ owner គឺមានសិទ្ធិ read និង execute ហើយនឹង group គឺមានសិទ្ធិ read និង execute គ្នាហើយ order គឺមានសិទ្ធិតែ read ទេនេះក៏ដូចគ្នាមានសិទ្ធិ read និង execute read execute ហើយនឹង order គឺ read ចុងក្រោយគឺទៅលើ file ទី 10 file ទី 10 គឺនៅខាងលើនេះគឺ owner គឺមានសិទ្ធិតែ read និងមានសិទ្ធិ execute ហើយ write ទេនេះក៏ដូចគ្នាហើយនឹង group ក៏ដូចគ្នាដែរគឺមានសិទ្ធិតែ read និង execute ទេគឺដូចគ្នាហើយចុងក្រោយគឺ order ហ្នឹងគឺមិនមានសិទ្ធិអ្វីទាំងអស់នេះក៏ដូចគ្នាអញ្ចឹងគឺការបង្ហាញទៅលើវាយតួលេខរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងតោះមកខ្ញុំសូមធ្វើការវាយទៅលើ symbol វិញម្ដង symbol mode ខ្ញុំសូមធ្វើការបង្ហាញទៅលើការវាយជា symbol mode វិញម្ដងអញ្ចឹងជាដំបូងខ្ញុំសូមវាយទៅលើ ca mode ដូចគ្នាហើយទៅលើ permission ទី 1 គឺយើង permission គឺបើកទាំងអស់ខ្ញុំសូមវាយ a ស្មើនឹង rwx ទៅលើ file ទី 1.txt អញ្ចឹងឥឡូវបន្ទាប់ពីខ្ញុំបានវាយរួចហើយអញ្ចឹងសូមសារ ls មើលម្ដងទៀតបើសិនជា
ទៅលើ file ទី1គឺមានការកែប្រែបានន័យថាគឺយើងបានធ្វើវាខុសហើយអញ្ចឹងបើសិនជាទៅលើ file ទី1ហ្នឹងវាអត់មានអីកែប្រែទេបានន័យថាយើងធ្វើឲ្យគឺបានជោគជ័យហើយអញ្ចឹងសូម ls ដក l អញ្ចឹងទៅលើ file ទី1ហ្នឹងគឺវាមិនមានអ្វីកែប្រែទេគឺវានៅដូចដើមសូមន័យថាគឺយើងធ្វើបានត្រូវហើយបន្តទៀតឥឡូវខ្ញុំសូមវាយពី file ទី2រហូតដល់ file ទី10អញ្ចឹង file ទី2 chmod u ស្មើ rwx បៀស1 go យើងស្មើនឹងrx ទៅលើ file ទី2 .txt ហើយបន្តមកទៀតទៅលើ file ទី3 file ទី3គឺ user គឺមានសិទ្ធិអញ្ចឹង u ស្មើនឹង user គឺមានសិទ្ធិ read និង write វាមួយតមកទៅលើgroup និង order គឺមានសិទ្ធិតែ write ទេទៅលើ file ទី3 .txt ហើយបន្តមកទៀតទៅលើ file ទី4 file ទី4នេះគឺ owner គឺមានសិទ្ធិ write និង read ហើយនិង write ហើយបន្តមកទៀតវាមួយទៅលើ group គឺមានសិទ្ធិ read និង write ដូចគ្នាហើយវាមួយទៅលើ order គឺមានសិទ្ធិ read ទៅលើ file ទី4 .txt និងទី5គឺ owner គឺមានសិទ្ធិread write និង execute ហើយនឹង group មានសិទ្ធិread write និង execute គ្នាហើយនឹងចុងក្រោយគឺ order គឺមានសិទ្ធិ read ហើយនឹង execute ទៅលើ file ទី5 .txt និងទី6គឺมันមានសិទ្ធិអ្វីទាំងអស់អញ្ចឹង a ស្មើនឹង0 a ស្មើនឹងទេទៅលើ file ទី6.txt តមកទៀតទៅលើ file ទី7ទៅលើ file ទី7គឺ owner មានសិទ្ធិ read ហើយនឹង group ហើយ order អត់មានសិទ្ធិអីទេគឺ no permission ទៅលើ file ទី7.txt និងទៅលើ file ទី8 file ទី8គឺ a ស្មើនឹង rwx បានន័យថាទាំង order ទាំង owner ទាំង group គឺមានសិទ្ធិស្មើគ្នាទៅលើ file ទី8 .txt ហើយនឹង file ទី9ទៅលើ file ទី9គឺ owner មានសិទ្ធិread និង execute ហើយនឹង group មានសិទ្ធិ read execute ដូចគ្នាហើយ order គឺមានសិទ្ធិ read only ទៅលើ file ទី9.txt និងចុងក្រោយទៅលើ file ទី10 file ទី10គឺ owner មានសិទ្ធិ read និង group មានសិទ្ធិ read ដូចគ្នា read និង execute ហើយចុងក្រោយគឺ order
order គឺមិនមានសិទ្ធអ្វីទេគឺស្មើនឹង0ទៅលើ file ទី10.txt តមកសូម ls វាមើល ls.l ហើយខ្ញុំសូមផ្ទៀងផ្ទាត់ជាមួយនឹងអ្វីដែលយើងបានធ្វើជាមួយនឹងលេខមុននេះអញ្ចឹងសូមដាក់មកផ្ទៀងផ្ទាត់គ្នានេះគឺជាលទ្ធផលដែលខ្ញុំប្រើប្រាស់ symbol mode ហើយខាងនេះគឺជាលទ្ធផលដែលខ្ញុំប្រើប្រាស់ជាតួលេខឥឡូវយើងសាកមើលទៅលើលេខដូចគ្នាតែបើសិនជាវាដូចគ្នាគឺមានន័យថាយើងធ្វើត្រូវអញ្ចឹងទៅលើ file ទី10ដំបូងគេនេះគឺមានowner គឺមានសិទ្ធ read only read ហើយគឺដូចគ្នាគឺ only read ហើយទៅលើ group គឺមានសិទ្ធ read និង execute នេះគឺមានសិទ្ធ read និង execute ដូចគ្នាហើយទៅលើ order គឺមិនមានសិទ្ធអីទេហើយទៅលើ file ទី1ហ្នឹងគឺមានសិទ្ធស្មើគ្នាទាំងអស់គឺបើក permission ទាំង owner ទាំង group ទាំង order ហើយទៅលើ file ទី2នេះគឺ owner គឺមានសិទ្ធ read write និង execute ហើយទៅលើ file ទី2នេះគឺដូចគ្នាមានសិទ្ធ read write និង execute ហើយ order ហើយ group គឺមានសិទ្ធ read និង execute ហើយទៅលើនេះគឺមានសិទ្ធ read និង execute គ្នាហើយនឹង order មានសិទ្ធ read និង execute ហើយទៅលើលេខនេះគឺមានសិទ្ធ read និង execute គ្នានិងទៅលើ file ទី3 owner គឺមានសិទ្ធ read និង write ហើយខាងនេះគឺមានសិទ្ធ read និង write គ្នាហើយទៅលើ group គឺមានសិទ្ធ read only read ហើយទៅលើនេះគឺមានសិទ្ធ only read ដូចគ្នាហើយ order ក៏ only read ដូចគ្នានេះគឺ only read តមកទៀតទៅលើ file ទី4 file ទី4 owner គឺមានសិទ្ធ read ហើយនឹង write ហើយទៅលើ file ទី4គឺមានសិទ្ធ read និង write ដូចគ្នាហើយ group គឺមានសិទ្ធ read និង write នេះគឺមានសិទ្ធ read និង write ដូចគ្នាតមក order គឺមានសិទ្ធតែ read ទេហើយនេះគឺមានសិទ្ធតែ read ដូចគ្នាហើយទៅលើ file ទី5គឺ owner និង group គឺមានសិទ្ធ read write execute ដូចគ្នាហើយទៅលើ file ទី5គឺដូចគ្នាដែរគឺមានសិទ្ធ read write execute ដូចគ្នាចុងក្រោយគឺ order ហ្នឹងគឺមានសិទ្ធតែ read និង execute ទេហើយនេះគឺជា file ទី5របស់យើងគឺមានតែ read និង execute ដូចគ្នាហើយទៅលើ file ទី6គឺ no permission ហើយនេះគឺ no permission ដូចគ្នាហើយទៅលើ file ទី7គឺមានតែ owner ទេដែលមានសិទ្ធ read នេះគឺដូចគ្នាពីក្រៅពីហ្នឹងគឺ no permission ទាំងអស់ទាំង group ទាំង order ហើយនឹង file ទី8 file ទី8គឺបើក permission ទាំងអស់ទាំង group ទាំង owner ទាំង order ហើយនេះគឺដូចគ្នាគឺយើង permission វាគឺទាំងអស់ទាំង group ទាំង owner ទាំង order ហើយ file ទី9គឺជា file ចុងក្រោយហ្នឹងគឺ owner គឺមានសិទ្ធ read និង execute ហើយខាងនេះគឺមានសិទ្ធ read និង execute គ្នាហើយ group មានសិទ្ធ read និង execute និងខាងនេះគឺមានសិទ្ធ read និង execute ដូចគ្នាហើយចុងក្រោយគេគឺទៅលើ order គឺ only read ហើយទៅលើ file ទី9គឺទៅលើ order ហ្នឹងគឺ only read ដូចគ្នាអញ្ចឹងការបង្ហាញពីលំហាត់របស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេក៏សូមអរគុណលោកគ្រូដែលបានទស្សនាវីដេអូនេះ